ចុយមែនមិនឆេះឆេះទៀននោះខ្ទេចចប់អានតែបលីអត់ចូលចុយម៉ៃតើអូម៉ូតូយើងចេញហើយចុយម៉ៃហ៎ដាក់អ៊ីនធឺណិតនេះឡើងតើទៅណាក៏អត់ចេញទៅណាក៏អត់ចេញចុយមកឆែកខ្ទេចឆែកដល់ផ្ទះនោះទៀតណាទូនេះតែតិចទៀតដល់យើងនេះគឺតោះយើងក៏ចេញម៉ូតូហីដល់ឯងដល់ឯងវាអាចដល់បើឡានទឹកមកអត់ទាន់អាចដល់ហ៎ចោលហើយបើចេញម៉ូតូយើងហើយទេតែទៅណាក៏អត់ចូលទេចុយមិនចុង117 118បានទាំងអស់ឲ្យតែខទៅតែខ្ញុំតែអត់ចេញទាំងអស់ហ្មងចុយមកត្រូវការឡានទឹកនេះអត់ឃើញមានឡានទឹកអីមកទេចុងចុយម៉ែមកលេងខ្លាំងទៅខ្លាំងទៅអាទេអាគីនោះខ្ពស110ចុយម៉ៃមិនឆេះលេងឆេះអូក៏អាទៀះហ្នឹងសិតតែព្រេងហ្នឹងហើយតែអូអាអកលតែអកលចុយមិនឆេះមិនទៅលេងសោះតែខហ៎វ៉ាវចុយម៉ៃចប់រហើយអូ6ចុយម៉ៃតែទៅណាអត់ចេញទាំងអស់មានទូសាមចូលមានអ្នកលើកហ៎ចុយម៉ៃតែទៅណាអត់ចេញនឹងនៅចិត្តអូហ្វីសនៅចិត្តអូហ្វីស271ផ្លូវ200 430កាយនឹងផ្លូវ408ចុយម៉ៃឆេឆេយ៉ាងនេះងាប់ហើយឯងស្មានតែគេបាញ់ឯណាហ្នឹងងាប់ចុយមកចំហាយដល់យើងបាទអឺអឺអឺ in your name is from there អូ no outside boy underground yeah from there right yeah from another side yeah okay how about our power how cable power we got I'm not sure but maybe on the other side yeah on the other side yeah ចុយម៉ៃឡើងឆៃឡើងខ្មួរមានឡានទឹកអត់បាញ់ណាអត់ចេញទៅអត់ទីទៀតចាប់ពិតអាអឺឆៃដល់ផ្ទះនេះបាត់ហើយហ្នឹងចុយមានឆៃដល់ផ្ទះនេះហើយហ្ឡូណាចូលហើយលើកហើយហ្ឡូបងបាត់នឹងមានឡានទឹកនឹងឆៃកាមមួយបងតើការឡានទឹកនៅអាផ្លូវនៅ403កាយនឹង408ផ្លូវ403កាយ408បងកាន់កាន់ទូតពូងបងកាត់បាទកាត់ទៅនោះតើបងឆេះបងឆេះបាទចុយម៉ៃ408នៅកែងហ្នឹងហ្មងវាឡានផ្ទះហ្នឹងបែបមានសាំងមានអីបងឆេះឆេះទៅហៅមិនឆេះកន្លែងហ្នឹងក្រាស់សាំងណាកន្លែងដូបេនស៊ិនដូអីដូបេនស៊ិនដូអីចុយម៉ៃហ៎ឆេះទៅនេះមិនឆេះលេងសើចហ្មងយើងចេញហ៎ចប់ហើយបើឡានទឹកអត់មកដល់ចប់ហើយរៀបពេញនឹងស្រួលដល់ពីយើងស្រួល
មែនក្រាស់ឡានទេកន្លែងលាងនេះឲ្យដូរប្រេងម៉ាស៊ីនដូរអីតែតែទៅធ្វើវាធ្វើមកចុយមកតាឆេះដល់ភ្លើងទៀតហើយហ្នឹងឆេះភ្លើងវាអាចរៀលនេះឆេះភ្លើងវាអាចរៀលមកហ៎នេះយកនេះទេអត់យកលើតុកយកតុកលើតុកទេលើតុកលើតុកខ្ញុំចុយមកខ្លាំងទៅខ្លាំងទៅហ្នឹងមិនឆេះនេះឆេះខ្លាំងទៅខ្លាំងទៅយកបានទៀតមកបាននេះចុះមកមកតតតបាននេះតែឡានទឹកមកតាន់អត់មកទៅចុយមកតើការឡានទឹកមានណាស្គាល់ឡានទឹកបាក់ថតឡានទឹកទីទៅការឡានទឹកមើលឡានទឹកអត់នេះចុយមកនៅណាទៅជួយតែឡានទឹកតិចដែលឡានទឹកត្រូវការឡានទឹកហ្មងមើលតានេះរៀបពេញនឹងទៀតហើយអាទៀះនោះនេះឆេះតាមខ្សែភ្លើងមកទៀតហើយឯឡានទឹកមកតែឡានទឹកវិញឡានទឹកមកអរឡានទឹកមកឡានទឹកមកឃើញឡានទឹកមកឃើញអានេះឃើញឡានទឹកមកដល់ចុយមកឆេះចុយសំបីឡានទឹកបាញ់ទឹកអត់ចូលភ្លើងនឹងផងហ្នឹងឡានទឹកបាញ់អត់ចូលហ៎ឡានទឹកបាញ់អត់ឈ្នះភ្លើងហងភ្លើងសាហាវជាងនៅណានៅទូតពុងផ្លូវ403កាយនឹងផ្លូវ408អូយើងធំតិចទឹកបាញ់ហ៎យើងធំតិចហ៎យ៉ាយ៉ាបាទយ៉ានេះយ៉ានេះយ៉ា the car is coming up maybe is
្រោមបន្តិចហើយឡើងទៅអីអត់ផ្លៃផ្លូវ4:30កែងនឹងផ្លូវ4:08តែបាយយើងមិនអីឆេះតែផ្ទះហ្នឹងដល់រੂដល់ផ្ទះហ្នឹងព្រោះឡានទឹកមកហើយMaybe on the house of the fire. មែនអ្នកឈរមើលនឹងវាពិបាករឿងថាឃើញឡានមកបងចេញទៀតអត់ចេះខ្លាចឡាននឹងកិនទេបងទៅយោធ្លាយទៀតហើយយោទឹកគេធ្លាយទៀតអឺតែឆាចឹងអត់លាយទេទៅយោធ្លាយទៀតកាយញ៉ាំផ្លូវ408ទៅតពូង
ែភ្លើងអត់បាញ់ទេដល់នោះជាមួយឆេះទៀតហើយនេះឆេះចូលយ៉ាអឺអូឆេះនោះទៀតទៅមើលអត់បាញ់ខ្សែភ្លើងអត់បាញ់ខ្សែភ្លើងអារត់មួយទៅអត់ចិត្តមើលទៅនោះឆេះទៅនោះទៀតទៅមើលអឺនេះអាខ្សែភ្លើងមួយនោះអត់បាញ់ឆេះទៅទៀតហើយអាខ្សែភ្លើងទៅបាញ់អត់បាញ់ខ្សែភ្លើងនោះវារត់ឆេះទៅទៀតហើយអានមើលWe'll be right back.
ូបាញ់អត់ឆេះណាបាញ់អត់លត់ទេព្រោះផ្ទះហ្នឹងវាច្រើនតែភីអញ្ចឹងបាញ់មកមកអត់លត់ទេផ្ទះហ្នឹងព្រោះផ្ទះលក់ភីជារថបាន 80% ឯងវាឡើងនេះបាញ់អានោះខ្សោយចេញសែងអារថឯងពួកពេញដល់រថរថវិញនិយាយទី
ួលតពូង403កាយនិង408ចែកអំផ្លែតងអស់លិញផ្ទះមួយលោសូបូទេពេញហូរចេញមកក្រៅហ្នឹងតាណាតលាក់តកតុយបរិយឆេះទៀតនៅទូតពូងផ្លូវ403កាយនឹងផ្លូវ408ឡាននៅកន្លែងលៀងម៉ូតូដូរពេញលក់សាំង
អឺអឺ TV អឺ TV យ៉ា TV នៅឡើងខ្លោចអស់អត់ចូលនៅហៀលែតអរលិញលាយឆេះអឺចាំឲ្យស៊ីលក់សាំងវ៉ាចឹងលក់ពេញដោពេញតែទូលមិនឆេះទៅឆេះThank you.
ទៅមកដល់នេះមកដល់យូរឡងអានេះមកដល់យូរឡងទូយកប៉ះតែលើងទៀតទៀងវែងអាចទៀតវាលត់បានច្រើនហើយវាសល់តែ 20% ទៀតទេព្រោះមិញឡើងឈ្មោះខ្មាញ់ឡើងចង់ភ័យទៀតចិត្តខាងភ័យទាំងអស់ទៅសាហាវពេកលួងដាត់លួងឡើងម៉ៅអញ្ចឹងខ្លាចមកលឿនណាស់ឡានទឹកនេះគាត់មកលឿនណាស់បាននេះមកតាន់ប្រហែលឡានទឹកហ្នឹងឡានទឹកយូរតិចបាយតិចរៀលពេញហ្នឹង